ការងារខ្លះអតិថិជនថាងឃើញផ្ទុះឆេះតែមួយ component ពីរ component ដោះដូរតែហ្នឹងទៅអស់លុយតែបន្តិចទេប៉ុន្តែនៅពីក្រោយរឿងហ្នឹងនៅពេលណាដែល IC វាដើរអត់ស្រួលហើយយើងវាស់ទៅវាអត់មានគួបអត់មានអីទេហើយជើងពេលយើងដោះមកឆ្លាស់ជាមួយអានេះគឺ OK អត់បញ្ហាទេតែដាក់ IC ទៅផ្ទុះអញ្ចឹងធ្វើឲ្យវាខាតគ្រឿងយើងអញ្ចឹងដាក់4 5ដងអស់មិនចេះតិចគ្រាប់ហើយដល់វាអត់ត្រូវយកវាមកចាប់ស្ទង់ជីបចវាហើយគឺចម្លាស់របស់វាឥឡូវយើងដាក់មហិតចម្លាស់វាបែបហ្នឹង IC ដែលល្អនេះនៅពេលដែលយើងតឡើងចម្លាស់មិនក៏វាអត់អីដែរណាកាមេរ៉ាចាប់អត់ចង់ជាប់ឯនេះពេលចម្លាស់លឿនមែនទែនអានេះ OK នេះអញ្ចឹងអានេះ perfect ហើយចម្លាស់វា OK ហ្មងអញ្ចឹងគ្រឿងពេលខ្លះជួសជុលឃើញបន្តិចមែនប៉ុន្តែវាអស់ច្រើនដោយសារពេលប៉ះចំ IC ធ្វើទុកអញ្ចឹង OK មានប៉ុណ្ណឹងចែកទាំងអស់គ្នា។